អង្គកថនទានសាមគ្គីដង្ហែជុលវត្តចន្ទបៈចុត្តនារាមហៅវត្តសុតប្រមូលបច្ច័យបានជាងចិត្តសម្លៀករៀលអង្គកថនទានសាមគ្គីផ្ដួចផ្ដើមឡើងដោយលោកជំទាវប៊ុនសុភីអភិបាលរងខេត្តកំពង់ឆ្នាំងសម្រាប់វេប្រគិនព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តចន្ទបៈចុត្តនារាមហៅវត្តសុនស្ថិតនៅឃុំក្រាំងលាវស្រុករលាបអៀរខេត្តកំពង់ឆ្នាំងក្នុងរដូវកាលកឋិនប្រមូលបច្ច័យបានជាងចិត្តសម្លៀករៀល បច្ច័យនៃអង្គកថនទាននេះត្រូវបានលោកជំទាវប៊ុនសុភីអភិបាលរងខេត្តកំពង់ឆ្នាំងដំណាងអភិបាលខេត្តកំពង់ឆ្នាំងនិងឯកឧត្តមលងជុនឡៃប្រធានក្រុមប្រឹក្សាខេត្តយកទៅប្រគិនព្រះសង្ឃនៅព្រឹកថ្ងៃទី31ខែតុលាឆ្នាំ2021អង្គកថនទានសាមគ្គីត្រូវបានប្រារព្ធទៅតាមប្រពៃណីទំនៀមទម្លាប់នៃព្រះពុទ្ធសាសនានៅរសៀលថ្ងៃទី30ខែតុលារៀបចំពិធីសូត្រមន្តចម្រើនព្រះបរិត្តនិងសម្ដែងធម្មទេសនាដោយសម្ដេចព្រះឧត្តមបញ
លោកប្រឹកឡើងថ្ងៃទី31ខែតុលាឆ្នាំ2021បាននាំយករណ្ដាប់នៃអង្គកឋិននិងបច្ច័យអង្គកឋិនទានប្រគិនព្រះសង្ឃគុំចាំព្រះវស្សាដោយអនុវត្តទៅតាមវិធានការសុខាភិបាលនិងរាជរដ្ឋាភិបាលព្រមទាំងអនុវត្តតាមសេចក្តីណែនាំរបស់ក្រសួងធម្មការនិងសាសនាលោកជំទាវប៊ុនសុភីអភិបាលរងខេត្តបានមានប្រសាសន៍ឲ្យដឹងថា ពិធីបុណ្យកឋិនទានសម្រាប់ឆ្នាំ2021នេះនឹងប្រព្រឹត្តទៅតាមទំនៀមទម្លាប់ប្រពៃណីនៃព្រះពុទ្ធសាសនាប៉ុន្តែមិនមានការដង្ហែតាមដងផ្លូវឬជុំវិញព្រះវិហារដោយពេលកន្លងមកនោះទេពលគឺគ្រាន់តែវេប្រគិនត្រៃចីវរជាកិច្ចសម្រាប់បុណ្យដោយសារបង្កើនការចូលរួមទប់ស្កាត់ជំងឺកូវីដ-19 បើយោងតាមសេចក្តីណែនាំរបស់ក្រសួងធម្មការនិងសាសនាបានធ្វើការណែនាំបន្ថែមស្ដីពីការប្រារព្ធពិធីបុណ្យកឋិនទាន ឲ្យដំណើរការនិងប្រព្រឹត្តទៅស្របតាមទំនៀមទម្លាប់នៃប្រពៃណីព្រះពុទ្ធសាសនាប៉ុន្តែក្រសួងសុខាភិបាលនិងអាជ្ញាធរដែនដីនិងអនុវត្តនៅវិធានការចាំបាច់នានាតាមសភាពការជាក់ស្ដែងនៃទីកន្លែងនីមួយៗពិសេសគឺអនុវត្តជាប្រចាំអំពីវិធានការអនាម័យដោយអនុវត្តតាមការណែនាំ 3កុំ 3ការពារគួរបញ្ជាក់ថាបុណ្យកឋិនជាពិធីបុណ្យមួយចាប់ផ្ដើមធ្វើបន្ទាប់ពីបុណ្យចេញវស្សាបុណ្យនេះ តែងតែត្រូវបានដង្ហែចូលគ្រប់ទីវត្តអារាមទាំងអស់ពុំមានវត្តណាមួយត្រូវបានខកខានឡើយបុណ្យកឋិនទានតែងបានដង្ហែទៅកាន់ទីអារាមរៀងៗខ្លួនចាប់ពីថ្ងៃ១រោចខែអាសត់ដល់ថ្ងៃ១៥កើតខែកណ្ដឹងហើយបើទីអារាមណាមួយមិនមានកឋិនណាមួយដង្ហែចូលទេទីអារាមនោះក៏ត្រូវតែរៀបចំជាកឋិនជើងវត្តផងដែរកឋិនទានដែលប្រួយផ្ដាំឡើងដោយលោកជំទាវប៊ុនសុភីអភិបាលរងខេត្តកំពង់ឆ្នាំងប្រមូលបច្ច័យបានជាង២៤លានរៀល ចំណែកពុទ្ធបរិស័ទជិតឆ្ងាយប្រមូលបច្ច័យបានជាង50លានរៀលសរុបបច្ច័យដែលបានពីអង្គកឋិនប្រមាណជាង70លានរៀលសម្រាប់ប្រគេនព្រះសង្ឃគង់ចាំព្រះវស្សានៅវត្តចន្ទបៈជតនារាមហើយវត្តតាសុតស្ថិតនៅក្នុងឃុំក្រាំងលាវស្រុករលាប្អៀរខេត្តកំពង់ឆ្នាំង